วิธีง่ายๆមួយនេះអាចជួយឲ្យស្បែករបស់បងប្អូនសក់ខ្ចីមករលោងបានលឿនបំផុតសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យស្បែកសលឿនជាមួយនឹងរូបមន្តសាមញ្ញប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺអំពិលទុំគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺស៊ុត1គ្រាប់ឥឡូវនេះសូមបំបែកស៊ុតហើយញែកផ្នែកពណ៌សចេញពីផ្នែកពណ៌លឿងហើយយើងនឹងប្រើផ្នែកពណ៌សដើម្បីធ្វើរូបមន្តនេះសូមកូររហូតទាល់តែអំពិលទុំបែកសាច់ចូលគ្នាបានល្អបន្ទាប់មកទៀតយើងត្រូវការអំបិលម៉ដ្ឋចំនួន1ស្លាបព្រាបាយបន្ទាប់មកទៀតយើងត្រូវការថ្នាំដុសធ្មេញដែលជួយឲ្យធ្មេញសចំនួន1ស្លាបព្រាបាយរួចហើយយើងត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលយើងនឹងត្រូវការគឺស្ករសចំនួន3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តនេះនឹងជួយបំបត្តិស្នាមហើយធ្វើឲ្យស្បែករបស់បងប្អូនកាន់តែទន់និងរលោងភ្លាមរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សម្លៀកថ្នាំនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមរយៈពេល1ទៅ2នាទីទៀតបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោតសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសស្អាតមករលោងតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតាមតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ